នៅតាមពេលនោះបងក្រាបពេលទៅសេនឹងសេមកមិនសូវជំនាញទៅសេតាំងដល់ពេលនេះស្ងៀមកុំវីដេអូដែរបងI'm going to go to the hospital.